បាទបងប្អូននេះស៊ីសទៅតម្លើងឲ្យខ្លាញ់គោហ្នឹងហើយដូចក្នុងរូប600បងប្អូនអត់មានក្របទេតែមានសម័យហើយមកតួហើយអត់មានជើងត្រទេបើយកក្របឲ្យជើងត្រថែមគឺតម្លៃផ្សេងហ្នឹងបងព្រោះឥឡូវក្របរបស់បងប្អូននឹងស្រាប់ក្របវាឡើងថ្លៃតិចអឺ600នេះដូចក្នុងរូប silent ស្ងាត់ល្អនេះស្រោបកបោងទៀតបើបាញ់គូតអក្សរ C បាញ់គ្មានលឺសំឡេងមកតិចទេបើបាញ់គូតអក្សរ N វារៀងលឺតិចបើអក្សរ N គូតវាវា speed ខ្លាំងវាកម្លាំងខ្លាំងហ្នឹងហើយបងតកាយទៅមកបានណាហើយខ្ញុំធានាឲ្យ100ម៉ែត្របាញ់ពងមន់ត្រូវបងប្អូន100បាញ់បាញ់ពងមន់ត្រូវខ្ញុំធានាឲ្យកណ្ដង6រៃទេ5ទឹកអានេះមិនសិនវាឆ្នៃដាក់ក្រុមក្របរបស់វៀតណាមថាអែមណាបងប្អូនអត់មានតាក់អត់មានគៀងអីទេអានេះកែកវាយល្អយមើលភពណាឃើញដល់ពេលយើងឧទាហរណ៍យើងអាមេហើយយើងអាមេហើយកេះកៃទៅគឺបាញ់ណាឥឡូវឧទាហរណ៍យើងអាមេហើយយើងចង់លុកតម្លាក់កៃយើងមានគ្រាប់នៅក្នុងម៉ាស៊ីនហើយហើយនេះយើងទាំងមកមកតូនបងសុំជើងចុះឧទាហរណ៍ដៃហ្នឹងដៃដៃយើងបងប្អូនណាមកតូនដាក់ជើងចុះយើងកេះកៃជាប់ចឹងបងកេះកៃជាប់ចឹងមកកេះកៃជាប់ចឹងមកហើយយើងតម្លាក់កៃចេះតែប៉ុណ្្នឹងមកបងប្អូននេះនេះហើយដល់ពេលយើងចង់បាញ់ចង់បាញ់នេះវាមានគ្រាប់នៅក្នុងម៉ាស៊ីនស្រាប់ហើយលើកតែប៉ុណ្្នឹងបងលើប៉ុណ្្នេះមកលើប៉ុណ្្នឹងផឹបវាអាមេហើយយើងដាក់ចោលវិញមកផឹបកេះកៃភុងហើយយើងលើកមកផឹបមកទីមកក្រោយផឹបក៏ទៅគ្រាប់ខ្ទាតចេញមកហើយវាមានគៀបនេះគៀបវាខ្ទាតចេញមកហើយតែនេះវាមានបងប៉ុណ្្នឹងហើយយើងតម្លាក់កៃវិញណាណាបងដូចខ្ញុំប្រាប់ចឹងធានា100ម៉ែត្របាញ់ពងមន់ត្រូវតែការឆាតមក600ដូចក្នុងរូបអត់មានជើងត្រអត់មានក្របយកក្របយកជើងត្រតម្លៃផ្សេងហ្នឹងហើយ។